បាទគ្រប់ជំរាបសួរបងប្អូនពុកម៉ែពូមីងបាទទ្រង់ប្លែកបន្តិចបងប្អូនណាបាទវីដេអូមួយនេះទ្រង់ប្លែកបន្តិចទ្រង់ចម្លែកបន្តិចបងប្អូនពុកម៉ែបាទដោយសារកាត់បានមួយមួយមិនសូវជាសបោម៉ានទេបងប្អូនណាបាទម៉ាក់នេះបងប្អូនពុកម៉ែណាបាទស្អាតណាស់បងប្អូនអើយបាទមានការតុបតែងរៀបចំខ្ចីខ្ចីញ៉ាញ់ហើយបងប្អូនណាបាទហើយធំទូលាយល្អណាស់បងប្អូនអើយបាទបាទសម្រាប់បងប្អូនពុកម៉ែពូមីងបងបង តែថាតម្រូវការបងប្អូនណាបាទមកដល់ហើយបងប្អូនតែងតែសួររកបងប្អូនណាបាទឥឡូវកាត់មកហើយបងប្អូនណាស្រស់ស្អាតណាស់បងប្អូនទឹកថ្នាំភ្លឺរលោងបាទស្មើអត់មានស្លេកស្លកខុសពណ៌ទេបងប្អូនណាបាទស្អាតហើយបងប្អូនពុកម៉ែពូមីងបាទកុំភ្លេចបងប្អូនណាបាទជួយ share បាទជួយ share ដើម្បីស្វែងរកព័ត៌មានបាទឃើញឡានថ្មីថ្មីមុនគេបងអស់បងប្អូនណាបាទស្រស់ស្អាតណាស់បងប្អូនបាទ បាទឥឡូវខ្ញុំលំអិតពីទូរយន្តនេះបានគ្រប់ក្លោះក្លៀតដើម្បីកុំឲ្យថាបងប្អូនពុកម៉ែពូមីងមកពីឆ្ងាយខកជើងនៅខកបំដងឯសារតឡាននេះបងប្អូនណាបាទបាទឡាននេះគឺប្រភេទឡានម៉ុងដ្រូងបងប្អូនណាបាទ01បងប្អូនបាទផលិតឆ្នាំ2001ប្រភេទឡានជាប់ដោយសាំងហ្គាសប៊ិចអូតូកាប់តាស់ទេបងប្អូនណាបាទជាមួយភ្ជាប់ដោយសាំងហ្គាសប៊ិចអូបាទបងប្អូនពុកម៉ែពូមីងបានឃើញបងប្អូនណាបាទស្រស់ស្អាតសង្ហាណាស់បងប្អូនណាបាទឡាននេះបងប្អូនបាទធំទូលាយហើយខ្ពស់ទៀតបងប្អូនបាទធំហើយទូលាយខ្ពស់ទៀតហើយតម្លៃសមរម្យទេបងប្អូនពុកម៉ែពូមីងណាបាទហើយក៏មានការតុបតែងរៀបចំបងប្អូននេះបាទអែមណាស់បងប្អូនជាមួយនឹងយ៉ាន់បាទសបកកង់បាទនៅស្អាតភ្លឹងភ្លឺបាទជាមួយនឹងគុជបងប្អូនបាទលេងគុជស្អាតខ្ចីញ៉ាញ់ហើយបងប្អូនណាបាទទាំងសងខាងឆ្វេងស្ដាំបងប្អូនណាបាទជាមួយនឹង logo ឯបណ្ណាមុខណាឯលេងភ្លឹងបងប្អូនពុកម៉ែណាបាទហើយជាមួយពាក់ប៉ុនជាមួយនឹងបាទឯកសារនេះបងប្អូនឯកសារគ្រប់ពុនជាអីមានមួយសេតបងប្អូនពុកម៉ែណាបាទស្អាតណាស់បងប្អូនបាទជាមួយនឹងការលេងឈ្នន់លេងអីមួយសេតជុំវិញភ្លើងបដិញមើលកញ្ចក់ក្រោយជាមួយនឹង UV តទឹកតអីលេងឯណុកបាទលេងមួយសេតបងប្អូនពុកម៉ែណាបាទជាមួយនឹងម៉ាស៊ីនប្រអប់លេខជើងក្រមជើងអីហាប់ពើសអត់មានទាស់ទេបងប្អូនបាទស្រស់ស្អាតបងប្អូនណាបាទជាមួយនឹងស្តុបក្រោយបាទលេងវ៉ាន់តាយលេងស្អាតភ្លឹងអត់មានរបកលបាញទេបងប្អូនណាបាទនៅភ្លឹងសនំសនំបងប្អូនណាហើយក៏មានការដុសខាត់សម្អាតទាំងមុខស្អាតទាំងក្រោយអត់មានទាស់បាទជាមួយនឹងផ្លាកលេខ ពីរអសរទៀតបងប្អូនពុកម៉ែណាបាទស្រស់ស្អាតភ្លឹងខ្ចីញ៉ាញ់បងប្អូនពុកម៉ែពូមីងណាបាទបាទសម្រាប់បងប្អូនពុកម៉ែពូមីងបងបងឲ្យថាស្រឡាញ់ពេញចិត្តបងប្អូនណាបាទរស់រាន់ឡើងបងប្អូនរស់រាន់ឡើងបាទតនថ្មីថ្មីនិងតនក្តៅក្តៅបងប្អូនពុកម៉ែពូមីងណាបាទស្រស់ស្អាតណាស់បងប្អូនអើយបាទជាមួយនឹងម៉ុងដ្រូ01បាទ V6 ភ្ជាប់សាំងហ្គាសប៊ិចអូតូហើយទៀតបងប្អូនពុកម៉ែណាបាទបាទនេះតម្លៃវាតា8ជាងចរចាទេបងប្អូនណាបាទតា8ជាងចរចាទេភ្ជាប់សាំងហ្គាសប៊ិចអូតូហើយបាទជួយសន្សំចៃថវិកាបងប្អូនទេបងប្អូនណាបាទបាទឥឡូវបងប្អូនពុកម៉ែពូមីងកលេចមើលខាងបាតក្រោមបងប្អូននេះបាទសាច់ដែកវាបាទនៅមើងបងប្អូនណាអត់មានជ្រេះអត់មានពុកអត់មានធ្លុះមានធ្លាយទេបងប្អូនណាបាទនៅសនំសនំបងប្អូននេះបាទវាថ្មីណាស់បងប្អូនបាទជ្រើងជ្រើងបងប្អូនណាបាទធានាជូនបងប្អូនពុកម៉ែពូមីងណាបាទបាទឥឡូវបងប្អូនកន្លែងមើលខាងក្នុងបាទនេះក្នុងវាបាទខាងក្នុងភ្លឹងបាទជាមួយនឹងតាប់ឡូភ្លឺស្អាតខ្ចីញ៉ាច់បងប្អូនណាអត់មានទាស់បងប្អូនណាបាទស្អាតជាមួយនឹងម៉ាស៊ីនប្រអប់លេខសិនចាក់សិនអីដំណើរការមួយសេតបងប្អូនណាបាទជាមួយនឹងស្រោមពុកបាទខ្ចីញ៉ាញ់បងប្អូនបាទមានការដូរដេដាក់ថ្មីថ្មីអស់ហើយបងប្អូនណាបាទស្អាតបាទជាមួយនឹងបាទតាប់ឡូភ្លឺរលោងជាមួយនឹងកាប់តាស់កាប់អីដើមមួយសេតបងប្អូនពុកម៉ែណាអត់មានតោះទេឡាននេះបងប្អូនណាបាទនៅភ្លឹងសនំសនំអត់ជាមួយនឹងជាងបងប្អូននេះជាងវាបាទនៅភ្លឹងបាទអត់តមានបញ្ហារបកលបាញបងប្អូនណាបាទកូតតែមរបស់វានៅទាំងអស់បងប្អូនបាទភ្លឹងភ្លឹងបាទឥឡូវបងប្អូនមកកលែកមើលខាងទ្វារក្រោយបងប្អូនណាបាទទ្វារក្រោយបាទទ្វារក្រោយនៅភ្លឹងស្អាតខ្ចីញ៉ាញ់បងប្អូនពុកម៉ែណាអត់មានទាស់ខ្ចីទាំងមុខខ្ចីទាំងក្រោយបងប្អូននេះបាទភ្លឹងភ្លឹងស្រោមពូក បាទអែមអែមមួយសេតបងប្អូនណាបាទនេះបងប្អូនបាទឥឡូវបងប្អូនគាត់កលែកមើលខាងក្រោយបាទបាទនេះខាងក្រោយបងប្អូនបាទខាងក្រោយបាទខាងក្រោយបងប្អូនណាអានេះអញ្ចាំងវាបងប្អូនណានេះអត់មានបុកប៉ះទេបងប្អូនអញ្ចាំងទ្វារវាបងប្អូនបាទភ្លឹងភ្លឹងសំណុំសំណុំបងប្អូនណាបាទជាមួយនឹងកន្លោះកលៀតនេះបងប្អូនអត់មានទាស់បាទនៅភ្លឹងភ្លឹងភ្លឺកូតតែមកយ៉ៅភ្លីរបស់វានៅទាំងអស់អត់មានបុកប៉ះបងប្អូនណាបាទហើយជាមួយគូតខាងក្រោយបងប្អូនបាទគូតវាបាទធំទលាយល្អណាស់បងប្អូនណាបាទនេះធំជាង Highlander ទៀតបងប្អូននោះម៉ែណាគូតវាខាងក្រោយបាទស្រឡះទលាយបាទអាចទុកអីវ៉ាន់ដាក់អីវ៉ាន់នេះបានច្រើនមែនទែនបងប្អូនបាទអែមអែមណាស់បងប្អូនអើយអត់មានតោះឡាននេះបាទជាមួយនឹងខាងមុខបាទនេះក្អីវាពីរជួរបងប្អូនណាបាទខាងមុខបាទធំទូលាយអានេះធំទាំងក្រោយធំទាំងមុខអស់បាទធំទូលាយល្អណាស់បងប្អូនណាបាទបាទសម្រាប់តែបងប្អូនពុកម៉ែថាបងប្អូនកូនចៅឲ្យច្រើនបងប្អូនណាបាទទិញយកនេះទៅមិនខុសទេបងប្អូនបាទដឹងអែមបងប្អូនណាបាទជាប់សង្កៈបិចហើយរួចរាល់ទៀតបងប្អូនពុកម៉ែណាបាទជួយថយថវិកាបងប្អូនបានច្រើនណាស់បងប្អូនបាទអែមណាស់បងប្អូនបាទបាទឥឡូវបងប្អូនពុកម៉ែកលែកមើលខាងប្លុកសិនជាមួយខ្ញុំជាបន្តទៀតបាទបាទនេះបងប្អូនពុកម៉ែណាបាទប្លុកសិនខាងមុខបងប្អូននេះបាទនៅស្អាតនៅខ្ចីញ៉ៃបងប្អូនណាបាទធ្នឹមមកវាធ្នឹមស៊ីនបងប្អូនបាទធ្នឹមស៊ីនអត់តមានបញ្ហាខូចខាតចំណុចត្រង់ណាទេបងប្អូនណាបាទនៅភ្លឹងនៅស្អាតនៅខ្ចីបាទធ្នឹមស៊ីនក្លោះក្លៀតគោលបូមគោលក្លៀកក៏នៅស្អាតភ្លឹងខ្ចីញ៉ាញ់បងប្អូនណាអត់មានតោះទេឡាននេះបងប្អូនពុកម៉ែពូមីងណាបាទស្អាតហើយនេះបាទម៉ាស៊ីនអត់តមានសើមប្រេងហ៊ីប្រេងទេបងប្អូនណាបាទបាទនៅស្អាតឆេះទៅណែនពើបងប្អូនបាទនៅអែមែនតើបាទជាមួយនឹងខាងមុខបងប្អូនណាបាទមានការលេងគុជស្អាតខ្ចីបងប្អូនណាឆ្វេងស្ដាំបងប្អូនណាបាទជាមួយនឹងផ្លាកលេខបាទជាន់ថ្មីថ្មីទៀតបងប្អូនណាបាទហើយជាមួយដបូលបាទដបូលស៊ីនមកវាបងប្អូនណាដបូលវាអត់តមានប្រភេទឡានបុកប៉ះដូរដបូលដូរអីបងប្អូនបាទដបូលស៊ីនរបស់វាហ្មងបងប្អូនណាបាទហើយតម្លៃរបស់វាបងប្អូនណាឡាននេះតែ8800ទេបងប្អូនណាអាចចរចាបានទេបងប្អូនបាទបាទបងប្អូនឆ្លាញ់ពេញចិត្តបងប្អូនតាក់ទងតាម chat តាម page ឬមួយតាម Telegram បងប្អូនណាបាទទីតាំងខ្ញុំបាននៅខាងភ្នំពេញពលានចាស់យើងបងប្អូនចូលមកក្នុងតិចបងប្អូនខ្មែរណាបាទបើខ្ញុំនិយាយលើលុបខុសឆ្គងប្រការណាមួយសូមបងប្អូនពុកម៉ែពូមីងបាទខន្តីភ័យទោសរូបខ្ញុំផងសូមអរគុណនិងសូមជម្រាបលា។